សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងព្រឹទ្ធមន្តទាំងអស់ដែលនិយមតាមដានស្ដាប់ទព័រមានតាមបណ្ដាញសង្គម YouTube បងប្អូនធម្មតាព្រះសង្ឃខ្មែរមួយអង្គចេះន័យ10ភាសាបច្ចុប្បន្នគូអាចកត់សរសើរនិងមោទនភាពខ្លាំងណាស់ដែលព្រះសង្ឃខ្មែរមួយព្រះអង្គព្រះនាមបណ្ឌិតមហាអនិវងខីសុវណ្ណរតនាព្រះអង្គត្រូវបានគេចាត់ទុកជាអ្នកប្រាជ្ញខ្មែរមួយរូបដែលមានជំនះដឹងយ៉ាងទូលំទូលាយ ទាំងផ្នែកពុទ្ធច័កនិងអនាចៈហើយអ្វីដែលកាន់តែអស្ចារទៅទៀតនោះគឺព្រះអង្គចេនាយបានរហូតដល់ទៅ10ខ í សាឯណោះបណ្ឌិតមហាអរិវង្សខ í សវណ្ទ្រតនាបានសិក្សាបញ្ចប់ថ្នាក់បរិញ្ញាបត្រចន់ខ្ពស់ចំនួន2ឯកទេសគឺទី1ទស្សនវិជ្ជាពុទ្ធសាសនានៃសាកលវិទ្យាល័យកល្យានីប្រទេសស្រីលង្កានិងទី2នីតិសាត្រណៈនៃសាកលវិទ្យាល័យភូមិមន្តនីតិសានិងវិជាសាស្រ្តសេដ្ឋកិច្ចវៈ វិក្រិតតេការមន្ត្រីជាន់ខ្ពស់ផ្នែករដ្ឋបាលសាធារណៈនៅសាលាភូមិមន្រដ្ឋបាលဌនាគបណ្ឌិតឯកទេសទស្សនវិជ្ជានៅសាកលវិទ្យាល័យដេលីប្រទេសឥណ្ឌាសប្ដថ្ងៃនេះព្រះអង្គបានទទួលគោរមងារជាសម្ដេចបណ្ឌិតមហាអរិយវង្សខីសវណ្ណរតនាដែលមានតួនាទីជាអនុប្រធានលេខាធិការរដ្ឋាភិបាលកណិយសង្នយុនិងជាព្រះសាកលវិទ្យាធិការរងពុទ្ធិចាពុទ្ធិសាកលវិទ្យាល័យ ព្រះសិទ្ធដូរិជនេះគឺជាមតនភិបសម្រាប់ព្រះសង្ឃក្នុងប្រទេសកម្ពុជាគ្រប់ព្រះអង្គដែលជាគម្ពីរដ៏ល្អមួយរូបក្នុងព្រះពុទ្ធសាសនានៃប្រិយជនជកកម្ពុជាយើងនេះភាសាដែលព្រះអង្គជានិយាយបានយ៉ាងស្ទាត់ជំនាញទាំង១0ភាសានោះរួមមានទី១ភាសាអង់គ្លេសទី២ភាសាបារាំងទី៣ភាសាថៃទី៤ភាសាវៀតណាមទី៥ភាសាចិនទី៦ភាសាឡាវទី៧ភាសាភូមាទី៨ភាសាបាលី ទី9ភាសាស anskrit ចាភាសាស anskrit ចាជាអសោថ្មទី10ភាសាស្រីលង្កាចានេះជាអត្តបត្តិបរមីមួយដែលទាក់ទងទៅនឹងចាព្រះសង្ឃខ្មែរមួយរូបចាមួយព្រះអង្គចេះនិយាយ10ភាសាពិតជាមិនធម្មតាមែនចាសូមកោតសរសើរចាព្រះសង្ឃខ្មែរចាព្រះអង្គមួយព្រះអង្គនេះដែលលោកមានចាតេកកសលចេះនិយាយ រហូតដល់ដល់ភាសាផងដែរចា៎នឹងខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមដល់បែបនេះហើយជាចុងក្រោយខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូននឹងព្រមមិនទាំងអស់ដែរតាំងតទៅតាមដានស្តាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ subscribe ហើយនឹង share channel របស់នឹងខ្ញុំដើម្បីទើបចាក់ទុទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណជូនគ្រប់លី